នុស្សដោយខ្ញុំគេឃើញដំឡៃទេនឹកឃើញខ្ញុំតែពេលឯងកាមួយណាក៏ដូចមួយណាមួយណាក៏ដូចមួយណាមនុស្សប្រោអើតែសោះបោះគឺលាក់បាត់ហើយមកកាសិនមើលSomebody like me, come on now, follow my lead. I may be crazy, don't mind me. Say, boy, let's not talk too much. Grab on my waist and put that body on me. Come on. ពេលមកជួបបងមានចិត្តមកទេឬមានគេប្រាប់ឲ្យមកសុំបែកមកជួបដោយតឹងចិនមិនមែនតឹងភ្នែកបងសួរផ្លាយដូចមានរឿងលេកុំអាងកុំអាងខ្លួនមានមើលងាយអ្នកក្រកុំអាងខ្លួនសមើលងាយអ្នកខ្មៅកុំអាងខ្លួនប្រាជ្ញមើលងាយអ្នកខ្លៅកុំអាងខ្លួនត្រូវខ្ញុំចង់សួរថាមានអ្នកខ្លះដែលជួបរឿងដូចខ្ញុំស្រឡាញ់គេទៅគេបានស្រឡាញ់យើងសួរថាជឿទេចង់ហើយខ្ញុំចង់ស្នើប៉ុតដល់អ្នកគ្នាថាគុំស្រឡាញ់គេតែម្ខាងគឺគ្មានប្រយោជន៍ទេត្រូវស្រឡាញ់ខ្លួនឯងឲ្យច្រើនខ្លាចហើយស្នេហាមេម៉ាយសុខសាបាត់ខាងស៊ីចាតែចាញ់ខ្ញុំព្រាមស្មៃលើផុសស្អាតសិតរបស់គេឲ្យតលួយកប់កប់បើស្ខឹមទេតិចថាសក់វែងរៀងសោះរៀងខ្ញងបើមិនមែនសងសាក៏ប្តីគេឧទាហរណ៍ថាគេនៅទំនេរមុខមាត់ប្រហែលយើងគេមើលដែរហេសួស្តីសួស្តីអ្នកប្រុសឆើតដំណើរពីលែងឲ្យទៅកាតើអ្នកប្រុសស្រស់ឆើតបងដល់ឲ្យទៅណាស្ដីអ្នកទាំងអស់គ្នាចង់និយាយថាខ្ញុំពីរនាក់ហ្នឹងកូនភ្លោះប៉ុន្តែមើលទៅមុខអត់ដូចគ្នាផងតែអ្នកទាំងអស់គ្នាថាមុខដូចគ្នាអត់មើលដូចគ្នាមើលដូចគ្នាសោះមើលហ្នឹងដូចគ្នាអញមើលមិនទេដូចគ្នាទីអត់What me raw bong bong ឲ្យជីវិតអូមានន័យបានក្បែរថ្លៃមានក្តីសុខលេះទេបងគឺជាបរងមាញ់តាជាក់ពេកក្របពឹកឡងក៏ញ៉ៃជាមួយម៉ែម៉ែបើតាជាក់យ៉ាងនេះយកភួយសាច់ឬយ៉ាងណា
មែនថាយកក្បាលងែងអុយតាពោមិនទិនចេះជៀនចង់បាត់ប្តីរកគេជីនោះអាខ្ញុំអាចធ្វើរឿងឈួតឈួតអីមួយបានអត់យើងឈួតស្រាប់វិញហ្នឹងបានអត់ហើយខ្លួនឯងសោះមកហើយស្រាញ់គ្នាមកខ្ញុំបានអត់អូលឿនលឿនចឹងហ្មងអើសម័យបងអាសុំក្បែរបានអត់អត់សុំយូវេសុំទៅមួយជីវិតទេបានអត់ខ្ញុំនិយាយមែនបងបាទបងឯងបដងដែលសង្ឃឹមខ្ញុំតាំងពីដំបូងខ្ញុំមិនស្រឡាញ់បងឯងទេបងឯងមិនតាក់ទងខ្ញុំខ្ញុំមិនស្រឡាញ់ឯងដែរតើចាក់នេះស៊ីខ້ອຍดูแลចូលឲ្យดีดีបងឲ្យពួកឯងកុំមកក្លំក្លាយในชีวิตเจ้าทั้งที่ใจบ่เสื่อมมากความหักนั้นมีจริงอยู่บ่Hablar.